នៅពេលដែលយើងសួរអំពីបញ្ហានេះតើមានផលប៉ះពាល់ពេលខ្លះអាចមានផលប៉ះពាល់ដែរដោយសារតែវិនិយោគមួយចំនួនចាប់ផ្ដើមមើលទៅលើការទិញបំណុលរបស់សហរដ្ឋអាមេរិកឬក៏ពិនិត្យមើលទៅលើប្រាក់ដុល្លាររបស់សហរដ្ឋអាមេរិកដែលអាចនឹងមានផលល្អបន្ទាប់ពីប្រទេសចិនធ្លាក់ចុះកម្ដៅសេដ្ឋកិច្ចប៉ុន្តែបើច្រាស់មកវិញក៏មានសញ្ញាល្អជាច្រើនសម្រាប់តម្លៃមាសផងដែរទៅលើគោលនយោបាយផ្ដាច់ខ្លួនចេញពីគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកតាមរយៈចិនការស្តុកទុកមាសការធ្វើពាណិជ្ជកម្មជាមួយនឹងដៃគូពាណិជ្ជកម្មបណ្ដាប្រទេសផ្សេងៗទៀតជំរាបសួរបងប្អូនមុនទៅដល់ការវិភាគទាំងអស់នៃសន្តិសុខធម្មពលរបស់ពិភពលោកឬជាមួយនឹងសេដ្ឋកិច្ចរបស់ពិភពលោកដែលអាចនឹងកើតមាននៅវិបត្តិដែលมันអាចជៀសផុតបានដោយការព្យាករណ៍របស់អ្នកសេដ្ឋកិច្ចវិទូឬក៏វិទ្យាសាស្ត្រវិទូរួមជាមួយនឹងនយោបាយវិទូនោះយើងចូលទៅដល់តម្លៃមាសបន្តិចសិនទៅហើយចាំយើងទៅជែកគ្នាតលំអិតរឿងអូម៉ង់ជាមួយនឹងសហរដ្ឋអាមេរិកតម្លៃមាសចាប់ផ្ដើមធ្លាក់ដែលធ្វើឲ្យអ្នកដែលគាត់សន្សំមាសចាប់ផ្ដើមបាក់ទឹកចិត្តខ្លាំងណាសម្រាប់អ្នកដែលគាត់ទិញនៅក្នុងតម្លៃថ្លៃនឹកគិតថាគួរតែលក់កាត់ខាតឬក៏បែបម៉េចហើយសម្រាប់អ្នកដែលគាត់កំពុងតែរងចាំទិញតម្លៃទាបអ្នកខ្លះហ៊ានទិញនិងអ្នកខ្លះមិនហ៊ានទិញទេមាសធ្លាក់យកតែមែនទែននៅក្នុងថ្ងៃនេះក្នុងម្សិលមិញដែលតម្លៃរបស់វារត់មកក្នុងតម្លៃ$496នៅក្នុងបញ្ជីបន្ទាប់ពីសញ្ញានៃការចរចារវាងអ៊ៃរ៉ុនជាមួយនឹងសហរដ្ឋអាមេរិកបង្ហាញលទ្ធភាពថាពិបាកនឹងទៅរួចការបារម្ភអំពីវិស័យធម្មពលក៏កើតឡើងជាថ្មីអ្វីដែលជាពិសេសគឺតេតិនជាមួយនឹងអ៊ៃរ៉ុនបានកោះហៅប្រទេសមួយអូម៉ង់ដែលជាអ្នកដែលកាន់កាប់នៅច្រក Hormuz ដូចគ្នាយើងអាចមើលទៅក្នុងផែនទីនេះបានបងប្អូនអាចឃើញប្រទេសអ៊ៃរ៉ុនយើងអាចឃើញប្រទេសអារ៉ាប់រួមជាមួយនឹងប្រទេសអូម៉ង់អញ្ចឹងមួយខាងគឺកាន់កាប់ដោយអ៊ៃរ៉ុនមួយខាងកាន់កាប់ដោយអូម៉ង់អញ្ចឹងអ៊ៃរ៉ុនកំពុងតែចរចាជាមួយនឹងអ៊ៃរ៉ុនដើម្បីបង្កើតកិច្ចព្រមព្រៀងថ្មីងាកចេញពីការចរចារបស់សហរដ្ឋអាមេរិកប្រសិនបើកិច្ចព្រមព្រៀងនេះអាចបើកមកបង្កើតឡើងហើយការចរចារបស់សហរដ្ឋអាមេរិកក្នុងរយៈពេល60ថ្ងៃបិទបញ្ចប់ដោយមិនមានលទ្ធភាពក្នុងការរកចំណុចឈ្នះរៀងៗខ្លួនណាគណៈតែពេលតែកំពុងចរចាអ៊ីស្រាអែលទៅវាយលីបង់ការផ្ទុះអាវុធចេះតែកកើតឡើងយើងនឹងឃើញអ៊ៃរ៉ុនក៏ផ្លាស់ប្ដូរដោយបង្កើតវិស័យសន្តិសុខថ្មីដែលមានប្រទេសអ៊ៃរ៉ុនជាមួយនឹងអូម៉ង់ចូលរួមក្នុងការការពារនាវាដឹកប្រេងទាំងអស់ឬក៏នាវាដឹកទំនិញទាំងអស់ដែលឆ្លងកាត់ច្រកអូម៉ង់ទាំងអស់ហ្នឹងបន្ទាប់ពីព័ត៌មានតេតិនជាមួយនឹងសញ្ញានៃការបរាជ័យកាន់តែច្រើនហើយគ្រូបីជាថារដ្ឋអាមេរិកប្រកាសអះអាងថាខ្លួនកំពុងតែខិតឬក៏ជិតដល់កន្លែងបញ្ចប់នៃធ្វើកិច្ចព្រមព្រៀងទៅលើបទច្បាញ់ឬក៏ស្វែងរកសន្តិភាពក្តីព័ត៌មានដែលចេញពីប្រទេសអ៊ៃរ៉ុននោះណាវាធ្ងន់ជាងធ្វើឲ្យមានការព្រួយបារម្ភខ្លាំងអញ្ចឹងតម្លៃមាសធ្លាក់ចុះសេណារីយ៉ូនៅក្នុងពេលបច្ចុប្បន្នគឺកំពុងតែមានការបារម្ភខ្លាំងអំពីវិស័យធម្មពលរបស់ពិភពលោកនឹងមានការបារម្ភខ្លាំងទាក់ទងជាមួយនឹងរឿងរ៉ាវនៃអតិផរណាខណៈដែលគេអាចមើលឃើញកាន់តែច្បាស់ឡើងថាសហរដ្ឋអាមេរិកនឹងដំឡើងអត្រាការប្រាក់កាលណាបើដំឡើងអត្រាការប្រាក់ស្របពេលដែលសេដ្ឋកិច្ចរបស់ពិភពលោកវារញ៉េរញ៉ៃគ្មានភាពច្បាស់លាស់មនុស្សនឹងយកលុយទៅទិញបានបំណុលដើម្បីទទួលបានអត្រាការប្រាក់ជាជាងការវិនិយោគដែលធ្វើឲ្យពួកគេខាតបង់ហើយតម្លៃប្រាក់ដុល្លារនឹងកើនឡើងបន្ថែមទៅទៀតពីព្រោះនៅពេលដែលគេដំឡើងអត្រាការប្រាក់មនុស្សយកលុយទៅផ្ញើនៅក្នុងធនាគារគឺធនាគារប្រមូលលុយធនាគារកណ្ដាលសហរដ្ឋអាមេរិកប្រមូលលុយទុកលុយដុល្លារមានតិចសម្រាប់ការចរាចរណ៍ហើយវិស័យធម្មពលទៅការប្រាក់ដុល្លារកាន់ច្រើនអញ្ចឹងយើងមិនឃើញមានការលក់ទ្រព្យសម្បត្តិមួយចំនួននៅពេលដែលប្រទេសទាំងអស់នោះគាត់ត្រូវការឬក៏មានអាសន្នក្នុងការការពារនៅវិស័យធម្មពលរបស់ខ្លួនតោះយើងចូលដល់ព័ត៌មានយើងតិចនៅក្នុងពេលបច្ចុប្បន្ននេះសម្រាប់ច្រកអូម៉ង់ឬក៏ច្រក Hormuz យើងក្រោយនេះយើងហៅ Hormuz ណាគាត់កន្លងមកខ្ញុំហៅថាច្រកអូម៉ង់តែទៅជាមួយនឹងស្ថានភាពច្រកសមុទ្រមួយនេះត្រូវគេមើលឃើញថានឹងមិនអាចវិលត្រឡប់ទៅរកភាពដើមនោះទេខណៈដែលអារ៉ុនបច្ចុប្បន្នចាប់ផ្ដើមងាកចេញពីការចរចារបស់សហរដ្ឋអាមេរិកហើយពីព្រោះឃើញថាវាគឺជាការពន្យាពេលក្នុងការធ្វើឲ្យអារ៉ុនកាន់តែខ្សោយទៅទីមួយការបង្ក្រាបក្រុម proxy bomb ក្រុមភេរវកម្មយើងឃើញ Hezbollah នឹងកំពុងតែរងសម្ពាធពីសង្គ្រាមរបស់អ៊ីស្រាអែលជាមួយនឹងលីបង់ទីពីរគឺការបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ីរ៉ង់ផ្ទាល់តាមរយៈការវាយប្រហាររបស់សហរដ្ឋអាមេរិករហូតដល់ទាញអារម្មណ៍ចូលទៅក្នុងកិច្ចប្រជុំហើយសន្យាថានឹងដកទណ្ឌកម្មទាំងឡាយតែបច្ចុប្បន្នវាមិនឃើញមានពលិអញ្ចឹងអារម្មណ៍គាត់ងាកចេញហើយគាត់ងាកចេញនេះគឺជាការគម្រាមកំហែងមួយទៅលើកិច្ចចរចាឬកិច្ចព្រមព្រៀងនៅក្នុងរយៈពេល60ថ្ងៃបើសិនជាមិនមានលទ្ធផលផ្លែផ្កាទេសម្រាប់អ៊ៃរ៉ុនគាត់នឹងធ្វើការជាមួយនឹងប្រទេសអូម៉ង់ពេលនេះគាត់បានស្នើសុំឲ្យប្រទេសដែលនៅម្ខាងទៀតគឺអូម៉ង់ធ្វើកិច្ចព្រមព្រៀងទៅលើសន្តិសុខផ្លូវទឹកច្រកជុំសមុទ្រណាព្រោះនៅក្នុងទល់មុខរបស់អ៊ៃរ៉ុននៅម្ខាងគឺជាអារ៉ាប់រួមដែរអារ៉ាប់រួមគឺកំពុងសង្ឃឹមថាអាចនឹងមានការបើកច្រកអូម៉ង់មកវិញពីព្រោះការនាំចេញរបស់បណ្ដាប្រទេសនៅអាស៊ីខាងលិចមួយចំនួនពឹងផ្អែកទៅលើការនាំចូលប្រេងសម្រាប់អូម៉ង់គឺជាផលប្រយោជន៍យ៉ាងច្រើនពីព្រោះអូម៉ង់អាចនឹងទទួលបាននៅតម្លៃ
ចូលចតនៅកំពង់ផែរបស់អូម៉ង់តម្លៃតទៅជាមួយនឹងសេវា fee ទៅលើការឆ្លងកាត់នៅវាដឹកប្រេងដឹកទំនិញទាំងឡាយដែលឆ្លងកាត់នៅជុំសមុទ្រអូម៉ង់រួមទាំងបង្ថែមនៅអត្តពលសេដ្ឋកិច្ចឬក៏ពាណិជ្ជកម្មរវាងអូម៉ង់ជាមួយនឹងអារ៉ាក់រួមជាមួយនឹងបណ្ដាប្រទេសផ្សេងផងដែរតែក្នុងនោះក៏មានសម្ពាធដែរសម្ពាធចេញពីបណ្ដាប្រទេសដែលនៅមួយចំនួនដូចជាអារ៉ាប់រួមដូចជាកុយវ៉ែតដូចជាអារ៉ាប៊ីសាអូឌីតជាប្រទេសដែលផ្ដល់ជំនួយយ៉ាងច្រើនទៅដល់អូម៉ង់រួមជាមួយនឹងមានសកម្មភាពពាណិជ្ជកម្មឧស្សាហកម្មនៅក្នុងប្រទេសអូម៉ង់ផងដែរពីព្រោះគេយល់ឃើញថាភូមិសាស្ត្ររបស់អូម៉ង់គឺជាភូមិសាស្ត្រមួយដែលផ្ដល់ភាពគ្រោះថ្នាក់ក្នុងការនាំចេញរបស់ប្រេងរបស់ពួកគេផ្ដល់ប្រយោជន៍ឲ្យអូម៉ង់កាន់តែច្រើនផលប៉ះពាល់តទៅជាមួយនឹងបញ្ហាសេដ្ឋកិច្ចឬក៏ការបិទឬក៏ការចរចាឬក៏ការគ្រប់គ្រងឈូងសមុទ្រនឹងមានតម្លៃស្មើសម្រាប់បណ្ដាប្រទេសនៅតាមឈូងសមុទ្រដូចជាអារ៉ាប៊ីសាអូឌីតអារ៉ាប់រួមឬក៏ប្រទេសកុយវ៉ែតនឹងផងដែរប្រសិនបើអូម៉ង់យល់ព្រមនឹងគឺជាបញ្ហាធ្ងន់របស់ពិភពលោកមិនមែនជាបញ្ហារបស់តែប្រទេសនៅអាស៊ីខាងលិចទេជាបញ្ហាធ្ងន់របស់ពិភពលោកយើងនឹងឃើញតម្លៃប្រេងនឹងហក់ឡើងភ្លាមយើងនឹងឃើញតម្លៃអតិផរណានឹងហក់ឡើងភ្លាមយើងនឹងឃើញតទៅជាមួយនឹងតម្រូវការពិភពលោកនឹងធ្លាក់ចុះអនុភាពនៃតម្រូវការពិភពលោកនឹងបន្តធ្លាក់ចុះសំណួរសួរថាអូម៉ង់គាត់យល់ព្រមឬក៏អាចយល់ព្រមទេបើយើងងាកទៅអ៊ីស្រាអែលអត់មានអីជាមួយនឹងអូម៉ង់ទេហើយក៏មិនមានការទូតណាជាមួយអូម៉ង់ឬក៏មិនមានហេតុផលណាមួយក្នុងការវាយប្រហារអូម៉ង់ហើយបើយើងងាកទៅសហរដ្ឋអាមេរិកសម្រាប់សហរដ្ឋអាមេរិកក៏មិនមានឥទ្ធិពលខ្លាំងទៅលើអូម៉ង់ដូចគ្នាដែរអ្វីដែលសហរដ្ឋអាមេរិកអាចធ្វើទៅបានគឺការដាក់ទណ្ឌកម្មសេដ្ឋកិច្ចបន្តិចបន្តួចការដាក់ទណ្ឌកម្មសេដ្ឋកិច្ចបន្តិចបន្តួចនេះគឺដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនរបស់អូម៉ង់ឬក៏ធនាគាររបស់អូម៉ង់មួយណាដែលរកស៊ីជាមួយនឹងអារ៉ាន់គឺអាចបង្កតសម្បត្តិឬក៏បង្កការវេប្រាក់ដកចេញពីប្រព័ន្ធវេប្រាក់របស់សហរដ្ឋអាមេរិកតែប៉ុណ្ណោះស្ដាប់មកយើងឃើញថាសហរដ្ឋអាមេរិកប្រើ style ដែរប៉ុន្តែអា style ដែរវាមានឥទ្ធិពលខ្លាំងសម្រាប់បណ្ដាប្រទេសទាំងអស់ដែរពឹងផ្អែកទៅលើការទូទាត់វេប្រាក់អញ្ចឹងហើយបាទយើងនិយាយថាបន្ទាប់ពីសង្គ្រាមតាមប្រព័ន្ធនេះបើសិនបើសហរដ្ឋអាមេរិកមិនជោគជ័យទេយើងនឹងឃើញការបែកខ្ញែកនៃប្រព័ន្ធហិរញ្ញវត្ថុដែលនឹងធ្វើឲ្យប្រាក់ដុល្លារមានការចុះថយអញ្ចឹងនេះគឺជាអ្វីដែលសហរដ្ឋអាមេរិកអាចធ្វើបានគឺរឿងតិចតួចទេប៉ុន្តែរឿងដែលអូម៉ង់បារម្ភខ្លាំងគឺតើតើជំនួយពីប្រទេសបណ្ដាប្រទេសនៅតំបន់ជូនសមុទ្រដែលមានដូចជាអារ៉ាប៊ីសាអូឌីតអារ៉ាប់រួមដែលជាខ្សែសេដ្ឋកិច្ចយ៉ាងធំផុតសម្រាប់អូម៉ង់ហើយសម្រាប់បណ្ដាប្រទេសទាំងអស់គឺជាអ្នកដែលវិនិយោគរាប់ពាន់លាននៅក្នុងទឹកដីរបស់អូម៉ង់និងបណ្ដាប្រទេសនៅជូនសមុទ្របើសិនបើគម្រោងទាំងអស់ត្រូវបានបញ្ចប់ជាពិសេសគឺហេដ្ឋារចនាសម្ព័ន្ធជាមួយនឹងពាណិជ្ជកម្មអូម៉ង់អាចនឹងមានបញ្ហាធ្ងន់ទាក់ទងជាមួយនឹងសេដ្ឋកិច្ចអញ្ចឹងអ្វីដែលគេមើលឃើញហ្នឹងអ្វីដែលគេរងចាំអត់មើលគឺទាក់ទងជាមួយនឹងសម្ពាធសេដ្ឋកិច្ចអំពីប្រទេសនៅបណ្ដាជួរសមុទ្រដែលមានដូចជាអារ៉ាប់រួមឬក៏អារ៉ាប់បេតូសាអូឌីតប៉ុន្តែខណៈដែលប្រទេសទាំងពីរហ្នឹងកំពុងតែបារម្ភដូចគ្នាដែរពីព្រោះថានៅពេលដែលសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលគាត់លេងនយោបាយការទូតឬក៏លេងនយោបាយសង្គ្រាមមិនត្រឹមត្រូវវាធ្វើឲ្យបណ្ដាប្រទេសទាំងពីរហ្នឹងកំពុងតែរងគ្រោះទៅទាក់ទងជាមួយនឹងការនាំប្រេងចេញហើយយើងធ្លាប់ឃើញណាសម្រាប់អារ៉ាប់រួមក៏ប្រកាសថាប្រេងពិភពលោកបាត់រហូតដល់ទៅ 1000 លានបារ៉ែលជាងហើយមកដល់ពេលនេះប្រហែលជានឹងបន្តកើនឡើងទៀតហើយប្រេងរាប់រយលានបារ៉ែលគឺបានបង្ហូរចោលដោយសារតែមិនមានច្រកក្នុងការដឹកជញ្ជូនតែបើសិនបើតាប្រទេសទាំងពីរហ្នឹងគាត់យល់ព្រមក្នុងការឲ្យអារ៉ាំងរួមជាមួយនឹងអូម៉ង់ធ្វើកិច្ចព្រមព្រៀងក្នុងការទទួលយកផលប្រយោជន៍រៀងខ្លួនតាមរយៈការបង្កើតសន្តិសុខថ្មីទទួលបានផលប្រយោជន៍ពីការដឹកជញ្ជូនទំនិញតាមរយៈនាវាឬក៏របៀបការដឹកប្រេងនោះយើងអាចនឹងឃើញថាសហរដ្ឋអាមេរិករួមទាំងពិភពលោកទាំងមូលនឹងរងសម្ពាធធ្ងន់ផងដែរទៅលើបញ្ហានៃតម្លៃអតិថិជនរបស់ពិភពលោកនេះគឺជារឿងដែលកំពុងតែកើតឡើងហើយកំពុងតែមានការបារម្ភខ្លាំងតែម្ដងជុំវិញតេតិនជាមួយនឹងកិច្ចព្រមព្រៀងកិច្ចចរចាសន្តិភាពដែលកំពុងតែផុយស្រួយតាមរយៈគោលនយោបាយរបស់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលយើងរងចាំមើលទាំងអស់គ្នាទៀតតើអូម៉ង់អាចមានច្រកចេញឬក៏អាចនឹងធ្វើកិច្ចព្រមព្រៀងជាមួយនឹងអារ៉ាន់ទេប្រសិនបើវាមានកិច្ចព្រមព្រៀងវាគឺជាសង្គ្រាមរ៉ាំរ៉ៃមួយដែលយើងនឹងឃើញថាពិភពលោកនឹងធ្លាក់ចូលទៅលើការបោះពុម្ពលុយពិភពលោកនឹងធ្លាក់ចូលទៅលើហិរញ្ញវត្ថុដែលធ្លាក់ចុះតែទៅជាមួយនឹងតម្លៃរបស់វាតម្លៃវាគឺជារឿងដែលត្រូវបានយកចិត្តទុកដាក់សាជាថ្មីខណៈដែលបច្ចុប្បន្នមានត្រូវបានគេយកមកការពារទៅលើវិស័យកម្មពលតាមរយៈការបញ្ចេញទាញយកប្រាក់ដុល្លារមកប្រើប្រាស់បញ្ហាលំបាកឆ្នាំ2026ធៀបជាមួយនឹងសម័យ COVID នៅក្នុងឆ្នាំ2021-22យើងនៅថា COVID កើតនៅក្នុងឆ្នាំ2019ប៉ុន្តែយើងនិយាយពី21និង22ដោយសារតែនៅក្នុងកំឡុងពេលនោះគឺជាពេលវេលាដែលប្រទេសកម្ពុជាជួបបញ្ហាលំបាកអញ្ចឹងយើងនិយាយពេលហ្នឹងព្រឹកនេះខ្ញុំនិយាយពីវិស័យចលនាទ្រព្យហើយទទួលបានខមមិនមួយដែលគាត់និយាយថាមានអ្នកដែលគាត់កើបលុយឬក៏កំពុងតែរកលុយស្ងាត់នៅក្នុងវិស័យចលនាទ្រព្យតែពាក្យនេះគឺវាត្រឹមត្រូវហើយត្រឹមត្រូវខ្លាំងផុតនៅជាទូទៅនៅពេលដែលមានបញ្ហាណាក៏មានអ្នកកើតលុយរឿងនេះខ្ញុំធ្លាប់តែនិយាយជម្រាបជូនបងប្អូនដែរដូចនៅក្នុងសម័យ COVID ឬក៏សម័យសង្គ្រាមឬក៏សម័យណាមួយប៉ុន្តែយើងត្រូវបែងចែកច្បាស់អំពីអ្វីដែលយើងកំពុងនិយាយគឺ macro សេដ្ឋកិច្ចគឺសេដ្ឋកិច្ចទាំងមូលយើងអត់និយាយអំពីការរកស៊ីដែលផ្ទុយពីចរន្តទេណាការរកស៊ីដែលផ្ទុយពីចរន្តនៅពេលដែលសេដ្ឋកិច្ចលំបាក
សេដ្ឋកិច្ចលំបាកពួកគាត់ជាអ្នកដែលមានតែពេលសេដ្ឋកិច្ចស្រួលបែរស្រួលវិញពួកគាត់អាចជួបនឹងបញ្ហាលំបាកឧទាហរណ៍អ្នកលក់ម៉ាស់លក់អកលលក់អីចឹងទៅតែមួយចំនួនគឺនៅក្នុងពេលសម័យកូវីដជាអ្នកដែលទទួលបានឱកាសនៅក្នុងការរកស៊ីពួកគាត់កើបលុយចឹងទៅចប់សម័យកូវីដក៏រកស៊ីដូចគេដូចឯងជាងការទៅអ្នកខ្លះទៀតក៏គាត់កាន់តែមានទៅហើយអ្នកខ្លះទៀតទៅគាត់អាចពិបាកក្នុងការរកស៊ីនៅលើโลกនេះគឺមិនខ្វះទេអាចចំណុចទូចឬក៏ចំណុចឆក់ឱកាសហើយការរកស៊ីបែប distress asset buying ឬក៏ distress asset investor ហ្នឹងវាមានច្រើនសម័យមិនមែនជារឿងប្លែកទេឬក៏យើងហៅមួយម៉ាត់ទៀតគឺអ្នករកស៊ីនៅពេលដែលសម្បត្តិទ្រព្យហ្នឹងមានបញ្ហាអ្នកដែលគាត់ទិញបាច់ដូចជាវិស័យចលនាទ្រព្យក្នុងពេលបច្ចុប្បន្នអ្នករកស៊ីមួយចំនួនកើតលុយនៅពេលដែលចលនាទ្រព្យទាំងអស់ហ្នឹងគាត់មានបញ្ហានៅពេលដែលគាត់មានទុនធានផ្សេងច្រើននៅក្នុងដៃណាហើយនៅក្នុងវិស័យចលនាទ្រព្យហ្នឹងអ្នកដែលជួយផ្សព្វផ្សាយឬក៏ភ្នាក់ងារចលនាទ្រព្យមួយចំនួនហ្នឹងក៏ទទួលបានការងារច្រើននៅក្នុងពេលបច្ចុប្បន្នដែរទៅឲ្យគាត់ការងាររបស់គាត់ស្រួលទៅអ្នកផ្សព្វផ្សាយតែទៅជាមួយនឹងវិស័យចលនាទ្រព្យក៏ទទួលបានលុយច្រើនដែរអ្នកខ្លះគឺយកលុយមុនដែរម្ដងយកលុយមុនហើយយកភាគរយទៅនៅក្នុងកម្រិតខ្ពស់នេះជារឿងសាមញ្ញតែអញ្ចឹងបើសិនបើយើងយករឿងសាមញ្ញមួយឬក៏យើងយកផ្នែកមួយតូចនៃសេដ្ឋកិច្ចដែលមានឈ្មោះថាអ្នករកស៊ីបញ្ចះចរន្តឬក៏អ្នករកស៊ីទិញទ្រព្យសម្បត្តិនៅពេលមានបញ្ហាយកមកធៀបជាមួយនឹងម៉ៅក្រូសេដ្ឋកិច្ចទាំងមូលអត់កើតទេយើងអត់កើតពីព្រោះរបាយការណ៍ទៅនៃសេដ្ឋកិច្ចរបស់ប្រទេសនីមួយឬក៏របាយការណ៍ទៅនៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាមិនបានរាប់ទុកថាវិស័យចលនាទ្រព្យនៅក្នុងពេលបច្ចុប្បន្នហ្នឹងគឺមានភាពរឹងមាំឬក៏ជឿនលឿនឬក៏បង្កើតចំណូលទៅដល់ពលរដ្ឋរបស់ប្រទេសកម្ពុជាអញ្ចឹងបែងចែកច្បាស់ណាយើងនិយាយពីសេដ្ឋកិច្ចយើងមិនមែននិយាយសេដ្ឋកិច្ចមួយផ្នែកយើងមិនមែននិយាយសេដ្ឋកិច្ចនៃអាកាសនិយមហើយក៏យើងមិនបាននិយាយពីសេដ្ឋកិច្ចម្ចាស់អារម្មណ៍ដែរបើសិនបើយើងនិយាយដល់ផ្នែកហ្នឹងយើងក៏ទៅសម័យប៉ុលពតបើសិនបើចង់និយាយច្រើនយើងធៀបទៅសម័យប៉ុលពតទៅបើសិនជាអត់យល់អំពីតើទៅជាមួយនឹងពាណិជ្ជកម្មប៉ុលពតជាមួយថៃពាណិជ្ជកម្មប៉ុលពតជាមួយចិនយើងនិយាយទៅពាណិជ្ជកម្មនៅក្នុងសម័យប៉ុលពតស្ដាប់ដូចចម្លែកខ្ញុំវិញពាណិជ្ជកម្មអីនៅក្នុងសម័យប៉ុលពតអ្នកដែលឮពាក្យថាយកអង្គដូរមាសឬក៏យកមាសដូរទៅអង្គអញ្ចឹងអ្នកណាដែលយើងឃើញនៅក្នុងសម័យដែលប្រជាជនអត់មានបាយហូបស្ទើរតែមួយប្រទេសជាសម័យដែលគេហៅសេដ្ឋកិច្ចសូន្យស្អីក៏គ្មានណាក៏មានអ្នករកស៊ីនៅក្នុងទីផ្សារហ្នឹងដែរគឺកម្មាភិបាលរបស់ប៉ុលពតហ្នឹងតើទៅជាមួយនឹងការដូរអង្គយកមាសយកអង្គហ្នឹងហើយអានេះមិនចាំបាច់និយាយដល់កម្មាភិបាលប៉ុលពតក៏មានប្រជាជននិងប្រជាជនដែរទៅសិក្សាពីប្រវត្តិសាស្ត្រមកវិញអញ្ចឹងបើនិយាយឲ្យអស់អញ្ចឹងយើងនិយាយទៅដល់សម័យប៉ុលពតទៅឥឡូវគឺមកវិញឆ្ងាយគឺបញ្យល់ឲ្យយល់ឲ្យអស់ណាតែទៅជាមួយនឹងសម័យមួយដែលគេរកស៊ីពិបាកហើយយើងរកស៊ីបានយើងគួរតែសប្បាយចិត្តពីព្រោះនៅពេលដែលសេដ្ឋកិច្ចថើបមកវិញមិនកំណត់ថាយើងអាចប្រកួតប្រជែងឈ្នះជាមួយអ្នកដែលរងគ្រោះសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្នភាពខ្លាំងភាពខ្សោយមិនមែនផ្អែកទៅលើតែសមត្ថភាពមួយមុខទេវាផ្អែកទៅលើអាកាសផងដែរថ្ងៃនេះយើងខ្លាំងនៅពេលដែលសេដ្ឋកិច្ចរបស់ពិភពលោកខ្សោយមិនមែនមានតែយើងខ្លាំងទេប៉ុន្តែថ្ងៃក្រោយនៅពេលសេដ្ឋកិច្ចដែលពិភពលោកខ្លាំងយើងអាចខ្លាចជាអ្នកខ្សោយក៏បានដែរពីព្រោះឱកាសនោះវាផ្ដល់ទៅឲ្យអ្នកផ្សេងទៀតដែលគេមានចំណេះជំនាញពេលខ្លះស្ទើរជាងយើងមកក៏គេអាចខ្លាចទៅជាអ្នកខ្លាំងលើសជាងយើងដែរកូនសិស្សដែលរៀនពីគ្រូណាគ្រូត្រឹមតែគ្រូសកលទៅវិទ្យាល័យកូនសិស្សហ្នឹងក៏អាចខ្លាចជានាយករដ្ឋមន្ត្រីឬក៏រដ្ឋមន្ត្រីនៅក្នុងក្រសួងដែរបុគ្គលិកដែលធ្វើការក្រមបង្គាប់ការយើងនៅថ្ងៃនេះថ្ងៃក្រោយក៏អាចខ្លាចជាតកែក្រុមហ៊ុនដែរហើយយើងទៅធ្វើការនៅកន្លែងដែលគេបានបើកហ្នឹងក៏មានដែរខ្ញុំធ្លាប់ឆ្លងកាត់ហើយអញ្ចឹងគ្មានអ្វីដែលជាភាពអស្ចារ្យឬក៏គ្មានអ្វីជាភាពអមតៈទេពិភពលោកវាវិលកាប់ផ្ងាអញ្ចឹងណាសមត្ថភាពមនុស្សម្នាក់អាចបោះស្ទង់ទៅបានមិនអាស្រ័យតែសមត្ថភាពទាំងស្រុងតែវាអាស្រ័យទៅបរិស្ថាននិងអាកាសផងដែរឥឡូវយើងចូលទៅដល់រឿងសេដ្ឋកិច្ចកុំឲ្យទៅដល់រឿងឆ្ងាយពេកអានេះចាប់ទៅតែការជជែកគ្នាលេងទៅហើយយើងជជែកគ្នាលេងបន្តទៀតទៅដល់សេដ្ឋកិច្ចនៅក្នុងឆ្នាំ2026ធៀបជាមួយនឹងសម័យកូវីដហើយយើងគួរត្រៀមខ្លួនឲ្យខ្លះហើយមានរឿងអីខ្លះកើតឡើងនៅក្នុងសម័យកូវីដយើងដឹងហើយណាវាខុសប្លែកពីសម័យបច្ចុប្បន្នតែទោះបីជាសម័យបច្ចុប្បន្នយើងបានត្រៀមខ្លួនប៉ុន្តែផលវិបាកក៏មិនទូចជាសម័យកូវីដដែរនៅក្នុងសម័យកូវីដគឺជារឿងមួយដែលគ្រប់ប្រទេសទាំងអស់មិនបានត្រៀមខ្លួនទេហើយសូម្បីតែប្រទេសកម្ពុជាដែលទទួលផលប៉ះពាល់ខាងក្រោយគេហ្នឹងក៏មិនបានត្រៀមខ្លួនដែរពីព្រោះប្រជាជនរបស់យើងអត់សូវយល់ពីសេដ្ឋកិច្ចទេហើយប្រជាជនយើងរបស់យើងគាត់រស់នៅតាមបែបសេដ្ឋកិច្ចមូលដ្ឋានតាំងពីដើមមកយើងពីដើមការអភិវឌ្ឍរបស់យើងតិចការបើយើងធៀបនៅក្នុង20ឆ្នាំមុនណាបើសិនជាប្រទេសគេមានសង្គ្រាមប្រទេសគេមានបញ្ហាអីការផលប៉ះពាល់របស់យើងតិចណាពីព្រោះការអភិវឌ្ឍរបស់យើងឬក៏អ្នកវិនិយោគក្រៅប្រទេសមកនៅក្នុងស្រុករបស់យើងវាតិចផលិតភាពការចិញ្ចឹមមូលដ្ឋានសេដ្ឋកិច្ចរបស់យើងវាច្រើនអញ្ចឹងមានបញ្ហាអីនៅស្រុកនៅខ្សែទទួលទានឬក៏មូលដ្ឋានសេដ្ឋកិច្ចអាចគ្រប់គ្រងគ្រប់គ្រាន់តែនៅក្នុងឆ្នាំ2019ខុសពី20ឆ្នាំមុន2019និង2021ខុសគ្នាយើងអត់បានត្រៀមទេទោះបីយើងបានដឹងឮទាំងអស់អំពីបញ្ហាសេដ្ឋកិច្ចទាំងអស់នោះពួកយើងគិតថាវាមិនមានផលប៉ះពាល់ពីព្រោះយើងអត់ដឹងពីចរន្តលុយរត់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់យើងអត់បានដឹងសោះអំពីចរន្តលុយរត់ចូលប្រព័ន្ធសេដ្ឋកិច្ចនៅក្នុងវេលានោះដែលយើងទទួលបានឱកាសមានឱកាសប្រាក់នៅក្នុងឆ្នាំ2016 2017 2018ស្របពេលដែលវិស័យទេសចរយើងកើនឡើងរហូតដល់ទៅ6លានអ្នកជាងចូល7លានអ្នកជាងណាហើយវិស័យការងាររបស់យើងខែម៉ោងពេញកម្មករគាត់មានប្រាក់ខែបរិវត្តពេញណាម្នាក់បង្កើតបំណុលបានជាច្រើនភាពសម្បូរសប្បាយជាមួយនឹងបំណុល
បំណុលដែលតាមរយៈការបង់រំលោះតាមរយៈការទិញអចលនៈទ្រព្យទុកនិងតាមរយៈការបង្កើតឱកាសការងារឬក៏អាជីវកម្មពីព្រោះសេដ្ឋកិច្ចជឿនលឿនលុបអីក៏ដាច់តែពេលដែលចាប់ដើមមកដល់យើងជួបបញ្ហាដូចគេដែរទីមួយគឺប្រទេសមួយចំនួនបានបិទរដ្ឋាភិបាលយើងបានបិទនៅចរន្តសេដ្ឋកិច្ចនៅតំបន់មួយចំនួនទទួលស្គាល់ហើយបរទេសក៏ដូចគ្នាយើងក៏ដូចគ្នាជាបញ្ហាតែទៅជាមួយនឹងការជើងហោះហើរមិនថានៅក្នុងស្រុកក្រៅស្រុកបានបិទឬក៏មានការរឹតបន្តឹងទេសចរនៅលើពិភពលោកបាត់ពី7លាននាក់ពី6លាននាក់មក0រោងចក្រសហគ្រាសមួយចំនួនបិទមនុស្សបាត់បង់ការងារច្រើនអានោះគឺជារឿងដែលវាកើតឡើងភ្លាមនៅក្នុងឆ្នាំ2019នៅឆ្នាំ2022ភ្លាមសម្រាប់ប្រទេសគេហើយយើងក៏ភ្លាមដែរនៅពេលដែលជំងឺនឹងវាបានមកដល់ទោះបីជាយើងបានដឹងបានឮប៉ុន្តែយើងអត់បានត្រៀមទេហើយយើងឃើញតម្រូវការរបស់ពិភពលោកធ្លាក់ជាសកលអានោះគឺជាវិបត្តិដែលបានកើតឡើងចំពោះប្រជាពលរដ្ឋកម្ពុជាវិបត្តិដែលធ្ងន់ធ្ងរបំផុតរបស់ប្រជាពលរដ្ឋកម្ពុជាគឺបំណុលគ្រួសារនិងការធ្លាក់ចុះនៃចំណូលនិងការបាត់មូលដ្ឋានសេដ្ឋកិច្ចផ្គត់ផ្គង់ពលរដ្ឋកម្ពុជាគឺបាត់មូលដ្ឋានសេដ្ឋកិច្ចផ្គត់ផ្គង់ធ្លាក់ចំណូលសាងបំណុលបន្ទាប់ពីសាងបំណុលគឺបាត់បង់ឱកាសការងារយើងមើលតែខេត្តមួយចំនួនធំៗដែលពឹងផ្អែកទៅលើវិស័យទេសចរបើសិនជាពិបាកមើលអត់សូវបានដើរលេងច្រើនយើងមើលតែខេត្តមួយទៅគឺសៀមរាបអង្គរយើងឃើញស្ថានភាពបិទដល់ឥឡូវស្ថានភាពមួយចំនួននៅមិនដំណើរការទេអាជីវកម្មឬក៏អ្នកលក់ដូរតូចមួយចំនួនបាត់បង់សូម្បីតែធូលកាយក្រុមហ៊ុនសេវាកម្មទេសចរហ្នឹងក៏បាត់បង់ដែរមិនបាច់រាប់ទៅដល់តុកឬក៏ហិតទៅដល់អ្នករាយរងគ្រោះនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចលក់ដូរតូចតាចមិនមានអ្នកគ្រប់គ្រងនៅពេលដែលធ្លាក់ចុះណាមិនមានការផ្ដល់ប្រាក់កម្ចីមិនមានការផ្ដល់ជំនួយនៃចំណេះជំនាញមិនមានការផ្ដល់ជំនួយនៃមូលធនណាមួយសិតតែរងគ្រោះអានេះយើងនិយាយតែខេត្តមួយយើងដឹងថាវិស័យទេសចរជាសសរស្តម្ភនៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងមានទេសចរសេវាកម្មឧស្សាហកម្មនិងកសិកម្ម3ធំហ្នឹងណាចាសេវាកម្មជាមួយទេសចរទៅយើងមើលឧស្សាហកម្មយើងដឹងហើយនៅក្នុងកំឡុងពេលមានវិបត្តិសេដ្ឋកិច្ចយើងមិនមែនមានវិបត្តិចំពោះអ្នកដែលអត់ទិញទំនិញទេសូម្បីតែអ្នកវិនិយោគបន្ថែមនៅក្នុងចរន្តសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាហ្នឹងក៏មានបញ្ហាដែរព្រោះចិនខ្លួនឯងក៏រងគ្រោះនៅតំបន់អឺរ៉ុបដែលជាភ្ញៀវធំនៅសហរដ្ឋអាមេរិកដែលជាភ្ញៀវធំរបស់ប្រទេសកម្ពុជាហ្នឹងក៏ផ្អាកឬក៏ទម្លាក់នៅការកំងទិញវិជាទិញរោងចក្រមួយចំនួនបិទរោងចក្រមួយចំនួនទៀតគឺបន្តែយើងឃើញណាឲ្យកម្មករប្រាក់ខែកម្មករពាក់កណ្ដាលឬរោងចក្រមួយចំនួនទៀតគឺធ្វើការតែកន្លះថ្ងៃជារឿងដែលយើងឃើញហើយអាហ្នឹងគឺសម័យកូវីដដែលវាកាត់ឡើងភ្លាមនោះគឺជាវិបត្តិដែលបានកើតឡើងនៅក្នុងសម័យកូវីដបូកទាំងកសិកម្មផងកសិកម្មក៏បង្កើតបំណុលឧស្សាហកម្មខ្វះខាតនៅចំណូលបាត់បង់ការងារហើយសម្រាប់វិស័យទេសចរបាត់បង់ការងារក៏ខ្វះខាតការងារដែរប្រជាពលរដ្ឋរបស់យើងបានកើនឡើងនៅបំណុលមានអ្នកបំណុលជាប់ផុងនៅបំណុលមានអ្នកទទួលរងគ្រោះតាមរយៈការបោកប្រាស់ហើយយើងយករបាយការណ៍របស់អង្គការសិទ្ធិមនុស្សណាបើហើយជាបងប្អូនមួយចំនួនក៏មិនមានអារម្មណ៍ល្អចំពោះសិទ្ធិមនុស្សតែយើងស្ដាប់ទៅព្រោះសិទ្ធិមនុស្សត្រូវបានផ្ទៀងផ្ទាត់ដែរអញ្ចឹងតើតើជាមួយនឹងអង្គការរបាយការណ៍របស់សិទ្ធិមនុស្សពលរដ្ឋចំនួន 3.8 លាននាក់យើងនិយាយពីពលរដ្ឋក្រីក្រដែលខ្ចីកម្ចីឡូនណាដែលខ្ចីកម្ចីឡូនមិនមែនខ្ចីពីធនាគារតែខ្ចីពីមីក្រូព្រោះមីក្រូហ្នឹងគឺប្រាក់ឲ្យអត្រាការប្រាក់ខ្ពស់ៗហ่าអញ្ចឹងគាត់ទៅចំនួនពលរដ្ឋ 3.8 លានហ្នឹងចំពាក់លុយគេរហូតដល់ 18,000 លានច្រើនសម្រាប់យើងអញ្ចឹងគឺជាអ្វីដែលវាបានកើតឡើងចុះបើធៀបនៅក្នុងឆ្នាំ2026ហ្នឹងតើមានរឿងអីវិបត្តិនៅក្នុងឆ្នាំ2021 22ជាមួយនឹងវិបត្តិសេដ្ឋកិច្ចបញ្ហារុស្ស៊ីជាមួយអ៊ុយក្រែនដែលធ្វើឲ្យអតិផរណាការឡើងហ្នឹងបានបន្សល់រឿងពីរសម្រាប់ពលរដ្ឋប្រទេសកម្ពុជាមីក្រូសេដ្ឋកិច្ចមិននិយាយទាំងអស់ទេព្រោះនៅក្នុងពេលមានវិបត្តិកូវីដមានអ្នករកស៊ីមានហើយនៅក្នុងសម័យនេះក៏មានអ្នករកស៊ីមានដែរទៅតាមមុខរបរទៅតាមប្រភេទនៃសេដ្ឋកិច្ចបញ្ចាស់ចរន្តរបស់ពួកគេអញ្ចឹងនៅក្នុងសម័យកូវីដបង្កើតបានជាបំណុលហើយនៅក្នុងសម័យតេតិនជាមួយនឹងសម័យសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនហ្នឹងបង្កើតបានជាអតិផរណាសម្រាប់ប្រទេសកម្ពុជាយើងធ្លាប់លើអតិផរណាដែលផ្សាយចេញពីនេះហើយចេញពីរដ្ឋាភិបាលជារបាយការណ៍អតិផរណាដែលបង្ហាញពីស្ថិតិនៅលើកថាតែយើងធៀបនៅក្នុងឆ្នាំ2021ហើយនៅក្នុងឆ្នាំ2026យើងធៀបប្រៀបតែបន្លែមួយចំនួនទៅយើងធៀបតែតម្លៃសម្លៀកបំពាក់តម្លៃស្បែកជើងតម្លៃសេវាកម្មតម្លៃឈ្នួលផ្ទះយើងក៏អាចនឹងឃើញថាអតិផរណារបស់យើងមានការកើនឡើងខ្ពស់មិនមែនកើនឡើងតិចទេណាគឺការកើនឡើងខ្ពស់អញ្ចឹងវិបត្តិទាំងពីរធៀបនៅក្នុងឆ្នាំ2026សំណួរសួរថាតើមួយណាធ្ងន់ជាងវាអាស្រ័យតើយើងស្ថិតនៅក្នុងបុគ្គលមួយណាបើយើងមើលពីសមត្ថភាពនៃប្រាក់ចំណូលក្នុងពេលបច្ចុប្បន្នការសាងប្រាក់ចំណូលនៅក្នុងពេលបច្ចុប្បន្ននេះណាប្រាក់ចំណូលនេះមិនទាន់បានកើនឡើងលឿនឬក៏លើសអំពីអតិផរណាដែលបានសល់នោះទេដែលបានកើតឡើងទេនៅក្នុងរាប់តាំងពីឆ្នាំ2022ហើយបើធៀបជាមួយនឹងបំណុល
ធៀបទៅជាមួយបំណុលដែលបានបង្ការទុកឬក៏បន្សល់ទុកសម្រាប់បុគ្គលមួយចំនួនឬក៏ពលរដ្ឋមួយចំនួនក្នុងឆ្នាំ2026ហ្នឹងគឺពិបាកសម្រាប់គាត់ហើយព្រោះតម្លៃនៃការរស់នៅហ្នឹងវាកើនឡើងចំណូលរបស់គាត់មិនទាន់បាច់និយាយថាចំណូលកើនជាងមុនតែចំណូលធៀបជាមួយនឹងអតិផរណាចង់យ៉ាប់ហើយធៀបជាមួយបំណុលចាស់តែពិបាកទៀតហើយក្នុងសម័យនេះតើតើជាមួយនឹងក្រុមហ៊ុនធំយើងឃើញក្រុមហ៊ុនធំឬក៏សេដ្ឋកិច្ចធំនៅក្នុងប្រទេសកម្ពុជាវាពិបាកសម្រាប់ក្នុងការស្រូបទាញក្នុងការផ្ដល់ការងារឲ្យនៅក្នុងទូនាទីឬក៏បែបការងារការិយាល័យ office ដូចពីមុនឬក៏សម្បូរដូចពីមុនសម្រាប់ក្រុមហ៊ុនគឺក្រុមហ៊ុនធំធ្លាក់ចុះតែវាសម្បូរដល់ការងារតូចមកវិញហើយការងារតូចទាំងអស់ហ្នឹងភាគច្រើនវាងាយរងគ្រោះទៅទៀតអញ្ចឹងយើងបែងចែកទៅសម្រាប់អ្នកដែលគាត់មានបញ្ហាដែលបន្សល់ទៅគឺនៅក្នុងឆ្នាំ2026ហ្នឹងគឺគាត់អាចនឹងមានបញ្ហាលំបាកហើយក្នុង2026នេះប្រសិនបើតម្លៃប្រេងពិតជាការឡើងថ្លៃមែនណាអាហ្នឹងគឺជារឿងធ្ងន់ធ្ងរមួយទៀតហើយធៀបជាមួយនឹងបញ្ហារបស់យើងខ្លួនឯងនៅក្នុងផ្ទៃក្នុងតែទៅជាមួយយើងដឹងណាយើងបានមេឃមួយខាងរបស់យើងជាមួយនឹងសៀមគឺមានបញ្ហាហើយកុំគិតថាមេឃមួយខាងហ្នឹងមិនសូវមានផលប៉ះពាល់តើពលរដ្ឋខ្មែរចំនួនប៉ុន្មានអ្នកតែកំពុងស្ថិតនៅក្នុងជំរំបាត់បង់ឱកាសបង្កើនផលឬក៏បង្កឱកាសក្នុងការផ្ដល់ផលិតភាពនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហើយកំពុងតែខ្លាយទៅជាទំនួលខុសត្រូវរបស់រដ្ឋាភិបាលត្រូវដោះស្រាយអាហ្នឹងហើយតើទៅជំនួនកសិកម្មដែលយើងធ្លាប់ឆ្លងជាមួយនឹងប្រទេសថៃតែមិនយើងមានផលប៉ះពាល់ដូចបងប្អូនខ្លះក៏ថាផលប៉ះពាល់តូចទេបើប្រៀបធៀបជាមួយថៃផលប៉ះពាល់របស់ថៃគឺជារឿងរបស់ថៃផលប៉ះពាល់របស់យើងគឺជារឿងរបស់យើងគឺគុំនិយាយផលប៉ះពាល់យើងតូចធៀបជាមួយអ្នកដទៃកាលណាបើចូលចិត្តតែប្រៀបធៀបថាខ្លួនឯងតូចនៅអ្នកដទៃធំជាងឬក៏យើងធំជាងអ្នកដទៃតូចជាងយើងមានបញ្ហារឿងដែលកំពុងតែមានបញ្ហាហើយយើងមើលអត់ឃើញអត់មានបញ្ហាយើងជាអ្នកដែលមានបញ្ហាហើយនឹងជារឿងដែលយើងត្រូវទទួលស្គាល់តែសម្រាប់សេដ្ឋកិច្ចមួយទៀតសម្រាប់ពលរដ្ឋមួយចំនួនដែលគាត់មិនមានបំណុលទេដែលមានកម្ចីសល់មកពីការខ្ចីទិញឡានខ្ចីទិញម៉ូតូខ្ចីទិញបង់ទូរស័ព្ទទិញផ្ទះអ្នកខ្លះក៏សួរថានិយាយអីរឿងទូរស័ព្ទអត់ថោកទេតែសម្រាប់តម្លៃឬក៏សេដ្ឋកិច្ចទូចមួយណាសម្រាប់ពលរដ្ឋមួយចំនួនដែលគាត់មានសេដ្ឋកិច្ចទូចណាអញ្ចឹងក៏មិនមែនជាបន្ទុកស្រាលដែរសម្រាប់គាត់តែសម្រាប់អ្នកដែលគាត់មានជីវភាពធំផ្ទាត់តែបន្តិចក៏ទិញទូរស័ព្ទមក 2-3 ទុកនៅផ្ទះបានណាទិញឡានទិញដាច់អត់ចង់ឲ្យខាតអត់ចង់ឲ្យមានបញ្ហាទិញផ្ទះទិញអីចាយលុយផឹងអាហ្នឹងយើងទៅវាស់គេអត់ឃើញទេយើងវាស់ឃើញពីព្រោះយើងកំពុងតែនិយាយពីសេដ្ឋកិច្ចទាំងមូលសរុបរួមសម្រាប់ឆ្នាំ2025 2026សម្រាប់ខ្ញុំណាខ្ញុំយល់ថាសេដ្ឋកិច្ចនេះលំបាកជាងសម័យ COVID គ្រាន់តែមានអ្នកស្រះស្រួលច្រើនហើយមានអ្នកខ្លះលំបាកច្រើនពីព្រោះគ្រប់យ៉ាងបន្តមកទាំងអស់អតិផរណាក៏បន្តការវិនិយោគធ្លាក់ចុះក៏បន្តបំណុលកើនឡើងប្រាក់ចំណូលអាចស្ថិតនៅក្នុងស្ថានភាពមួយដែលអស្ថិរភាពភ្លាមមិនថាអ្នករកស៊ីឬក៏ការងារដែរព្រោះមានការផ្លាស់ប្ដូរខ្លាំងណាហើយបើសិនជាអ្នកខ្លះគាត់មើលទៅវាមិនដែរអញ្ចឹងកុំឲ្យប្របាកប្រៀបធៀបទៅដល់រឿងសាច់រឿងឆ្ងាយខ្ញុំប្រៀបធៀបតែរឿងពីរទេទីមួយគឺរឿងអនឡាញទីពីររឿងអ្នកសារនង្គមឥឡូវខ្ញុំនិយាយរឿងអនឡាញចុះខ្ញុំនិយាយរឿងអនឡាញនៅក្នុងឆ្នាំ2018 2019 2022អ្នកអនឡាញរកស៊ីបានទាំងអស់នៅពេលដែលមុខងាររបស់ Facebook សម្រួលដល់ការលក់ណាប៉ុន្តែនៅពេលដែលទីផ្សារអនឡាញបច្ចេកខ្លាំងទៅហើយមុខងាររបស់ Facebook ប្រែក្លាយជាការដាក់ដេញថ្លៃដើម្បីរុញពាណិជ្ជកម្មដើម្បីរុញការលក់ដូរយើងឃើញអ្នកអនឡាញមួយចំនួនក៏ដួលរលំមួយអនឡាញធំក៏ដួលរលំហ្នឹងហើយគឺជាការបាត់បង់ចំណូលភ្លាមហើយមានផលប៉ះពាល់ភ្លាមហើយអ្នកខ្លះទៀតជាប់ផងបំណុលភ្លាមហ្នឹងរឿងអនឡាញហើយយើងនិយាយពីរឿងអ្នកសារអង្គអាហ្នឹងវាតើទៅជាមួយការរៀបចំស្ដាប់ធ្នាប់ទេប៉ុន្តែនេះយើងលើករឿងតើទៅជាមួយការបាត់បង់ចំណូលភ្លាមណាដែលចង់និយាយប្រាប់ថាស្អីក៏ដោយក៏វាកើតមានដែរហើយយើងនិយាយថារឿងសាមញ្ញនៅក្នុងសព្វយើងចុះដើម្បីផ្លាស់ប្ដូរស្ដាប់ធ្នាប់ដើម្បីជួយពួកគាត់ដើម្បីឲ្យមានសេដ្ឋកិច្ចឬក៏ទីផ្សារឬក៏កន្លែងលក់ដូរឲ្យបានត្រឹមត្រូវហ្នឹងយើងឃើញមានការផ្លាស់ប្ដូរមានអ្នកមួយចំនួនគាត់ក៏អាចនឹងកើតលុយបានច្រើនឬក៏រកស៊ីកាក់កបនៅពេលដែលដូរកន្លែងប៉ុន្តែអ្នកមួយចំនួនទៀតគាត់នឹងបាត់ចំណូលភ្លាមផងដែរនៅពេលដែលផ្លាស់ប្ដូរចឹងហើយរឿងគ្រប់យ៉ាងនៅពិភពលោករបស់យើងវាមិនទៀងទាត់ទេតែទៅជាមួយនឹងចរន្តសេដ្ឋកិច្ចមានតែពលឹងវិញ្ញាណរបស់យើងទេដែលមិនជារបស់អនត្តាវានៅបន្តរហូតវានៅបន្តស្រូបយករសជាតិរបស់អនត្តាស្រូបយករសជាតិរបស់ដែលមិនទៀងទាត់ក្រក៏យើងជួបមានក៏យើងជួបសេដ្ឋកិច្ចល្អក៏យើងជួបសេដ្ឋកិច្ចមានក៏យើងជួបសบายក៏យើងជួបទុកក៏យើងជួបមានតែពលឹងទេដែលស្រូបយកសារជាតិទាំងអស់ហ្នឹងស្អីគេជាពលឹងសតិនិងចំណេះដឹងរបស់យើងជាយើងរៀបចំខ្លួនឲ្យបានល្អនៅក្នុងឆ្នាំ2026ប្រសិនបើសេដ្ឋកិច្ចរបស់ពិភពលោកមានការបដូរផ្លាស់មែនទៀតនោះណារួមជាមួយនឹងសេដ្ឋកិច្ចរបស់យើងដែលកំពុងតែឲ្យផលកុំបង្កើតបំណុលទោះបីជាពេលបច្ចុប្បន្នហ្នឹងយើងរកបានក៏ដោយពីព្រោះមិនទៀងទាត់ទេព័ត៌មានដែលបងប្អូនកំពុងតែទទួលបានណាអាច
យកទៅវាស់ស្ទង់ធាក់សូម្បីតែការទិញឡានរបស់ប្រទេសចិនដែលនឹងនាំចូលនៅក្នុងប្រទេសកម្ពុជានាថ្ងៃខាងមុខចុងឆ្នាំ2026និងចុងឆ្នាំ2027ដែលពលរដ្ឋប្រទេសកម្ពុជានឹងអាចទទួលបានតម្លៃឡានកាន់តែពិសេសទៀតមកពីប្រទេសចិនហើយក៏អាចមើលទៅលើនិន្នាការទៅលើរូបិយប័ណ្ណដែរជាពិសេសរូបិយប័ណ្ណរបស់ប្រទេសជប៉ុនជាមួយនឹងរូបិយប័ណ្ណរបស់ប្រទេសកូរ៉េអាចនឹងបន្តធ្លាក់ទៅទៀតប្រសិនបើនិន្នាការសេដ្ឋកិច្ចរបស់ប្រទេសចិននៅក្នុងស្ថានភាពបែបនេះហើយក៏អាចមើលទៅលើស្ថានភាពសេដ្ឋកិច្ចពិភពលោករួមជាមួយនឹងប្រទេសកម្ពុជាផងដែរដែលយើងអាចដឹងអំពីទិសដៅគម្រោងវិនិយោគនិងគម្រោងចាយលុយរបស់មហាអំណាចសេដ្ឋកិច្ចមួយនេះជាពិសេសនៅក្នុងតំបន់អាស៊ាននិងអាស៊ីរបស់យើងសូមបញ្ជាក់របាយការណ៍ដែលខ្ញុំយកមកជូនបងប្អូនគឺជារបាយការណ៍ដែលដកស្រង់ចេញពីវិទ្យាស្ថានស្ថិតិរបស់ប្រទេសចិនដែលយើងយកពីខែមករាដល់ខែឧសភាសម្រាប់របាយការណ៍នៅក្នុងខែមិថុនាមិនទាន់នេះយើងនិយាយអំពីប្រទេសចិនឈប់ចាយលុយប្រទេសចិនឈប់ចាយលុយមិនមែនតែជារឿងរបស់រដ្ឋទេប៉ុន្តែជារឿងរបស់ពលរដ្ឋរបស់ប្រទេសចិនដែរដែលការឈប់ចាយលុយរបស់ពលរដ្ឋរបស់ប្រទេសចិនតាមរយៈរបាយការណ៍យើងអាចមើលឃើញថានិន្នាការអាចនឹងមានភាពរង្គោះរង្គើហើយវានឹងធ្វើឲ្យនយោបាយផ្ទៃក្នុងរបស់ប្រទេសចិនកាន់តែរដ្ឋបិទឬក៏កាត់បន្ថយទៅលើគម្រោងចំណាយការផ្ដល់មូលធនការផ្ដល់ប្រាក់កម្ចីឬក៏ផ្ដល់ជំនួយទៅដល់បណ្ដាប្រទេសជាដៃគូតាមស្ថិតិការផ្សាយចេញអំពីរបាយការណ៍លក់រាយរបស់ប្រទេសចិនឃើញថានៅក្នុងខែឧសភាឆ្នាំ2026ទិន្នន័យលក់រាយរបស់ប្រទេសចិនធ្លាក់ចុះរហូតដល់ 0.6% យើងអាចនិយាយថាវាជាការធ្លាក់ចុះដំបូងរាប់តាំងពីឆ្នាំ2022មកតែទៅជាមួយនឹងរថយន្តអ្វីដែលខ្ញុំនិយាយហ្នឹងគឺរថយន្តធ្លាក់រហូតដល់ 16.1% ការលក់អញ្ចឹងយើងនឹងឃើញការនាំចូលរថយន្តមកទឹកក្តីរថយន្តថ្មីក្តីតាមរយៈការ៉ាសនិងប្រកួតប្រជែងតម្លៃជាមួយនឹងរថយន្តដែលនាំចូលតាមរយៈក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជាអ្នកដែលទទួលផលគឺជាអ្នកដែលប្រើប្រាស់ជាពលរដ្ឋខ្មែរយើងឃើញមួយរយៈចុងក្រោយព្យុះនៃតម្លៃឬក៏ព្យុះនៃការប្រកួតប្រជែងបញ្ហារថយន្តនៅក្នុងស្រុកខ្មែរតែទៅជាមួយនឹងការទិញផ្ទះឬក៏តែទៅជាមួយនឹងការជួសជុលផ្ទះធ្លាក់រហូតដល់ 15.6% វិស័យតែទៅជាមួយនឹងសំណង់អគារធ្លាក់ចុះរហូតដល់ 13.6% ការលក់គ្រឿងសង្ហារឹមធ្លាក់ចុះ 8.7% តម្លៃអចលនទ្រព្យថ្មីឬក៏ផ្ទះថ្មីធ្លាក់ចុះដក 3.5% ប្រចាំឆ្នាំការវិនិយោគទៅលើវិស័យអចលនទ្រព្យធ្លាក់ចុះដក 16.2% ធ្លាក់ចុះដក 16.2% តើទៅជាមួយនឹងអត្រាអត់ការងារធ្វើការឡើងនៅក្នុងរង្វង់ 5.1% នេះគឺជាទិន្នន័យសេដ្ឋកិច្ចរបស់ប្រទេសចិននៅក្នុងខែឧសភាអញ្ចឹងហេតុអីក៏វាមានសារៈសំខាន់ឧទាហរណ៍តើទៅជាមួយនឹងវិស័យរថយន្តវិស័យរថយន្តរបស់ប្រទេសចិនជាស្វេនាករនៅក្នុងពេលបច្ចុប្បន្នក្នុងការវិញផ្នែកសេដ្ឋកិច្ចទៅលើការចាយវារបស់ពលរដ្ឋខ្លាំងណាហើយជាចំណូល GDP ស្នូលមួយដែរសម្រាប់ប្រទេសចិនវិស័យរថយន្តធ្លាក់ជាប់គ្នារយៈពេល8ខែហើយតើទៅជាមួយនឹងវិស័យអចលនទ្រព្យនៅតែបន្តធ្លាក់កាលណាបន្តធ្លាក់វាក៏បង្ហាញអំពីកម្រិត GDP របស់ប្រទេសចិនបន្តធ្លាក់ដែរហើយបើវិស័យធំដែលធ្លាប់តែជាវិស័យស្នូល 25% នៃ GDP ទៅលើរឿងអចលនទ្រព្យណាអានឹងវាបង្ហាញពីអនាគតនៃអចលនទ្រព្យរបស់ប្រទេសកម្ពុជាដែលស្របពេលក្នុងពេលបច្ចុប្បន្ននេះកំពុងតែរងវិបត្តិដោយសារតែអគារមួយចំនួនត្រូវបានបោះបង់ដោយសារតែពួក scammer គាត់ចាក់ចេញណាអញ្ចឹងយើងពិបាករកអ្នកវិនិយោគប្រសិនបើអចលនទ្រព្យរបស់ប្រទេសចិនមិនមានការកើនឡើងពីព្រោះអ្នកវិនិយោគភាគច្រើននៅអចលនទ្រព្យរបស់ប្រទេសកម្ពុជាគឺចិនហ្នឹងឯងមានមើលវិស័យអចលនទ្រព្យធ្លាក់ចុះរហូតដល់គម្រោងវិនិយោគធ្លាក់ចុះរហូតដល់ 16.2% ហើយតម្លៃផ្ទះនៅប្រទេសចិនធ្លាក់ទៀត 3.5% នេះកំពុងតែបង្ហាញថាពលរដ្ឋរបស់ប្រទេសចិនលែងចាយលុយពួកគេយកចិត្តទុកដាក់ទៅលើការសន្សំភាគច្រើនទី1តាមរបាយការណ៍ស្រាវជ្រាវគេសន្សំបន្ថែមហើយការសន្សំនោះគេសន្សំទៅជារបស់ឬក៏ទៅជាទ្រព្យសម្បត្តិដែលអាចកើនធៀបជាមួយនឹងការធ្លាក់ចុះនៃរូបិយប័ណ្ណឬក៏ធ្លាក់ចុះនៃសេដ្ឋកិច្ចតាមទៀតលុយមួយចំណែកធំគឺយកទៅទូទាត់បំណុលនៅក្នុងកំឡុងពេលដែលសាងបំណុលតាមរយៈការជួញដូរនិងទេអចលនទ្រព្យការកាត់បន្ថយការចាយវាយការកាត់បន្ថយការប្រើប្រាស់ដែលធ្វើឲ្យសេដ្ឋកិច្ចជាម៉ាក្រូសេដ្ឋកិច្ចមិនថាអ្នកអាជីវកម្មតូចៗលក់រាយភោជនីយដ្ឋានឬក៏ផ្ទះសំណាក់ឬក៏ក្រុមហ៊ុនជួលផ្សេងៗហ្នឹងគឺចាប់ដើមធ្លាក់តម្លៃទៅហើយបើទោះបីជាសេដ្ឋកិច្ចតទៅជាមួយនឹងវិស័យឧស្សាហកម្មរបស់ប្រទេសចិនកើនឡើងនៅក្នុងរង្វង់ 4.5% ក៏ដែរប៉ុន្តែប្រទេសចិនមានរឿងពីរទី1ចិនខ្លាំងទៅលើរោងចក្រចិនខ្លាំងទៅលើការនាំចិនខ្លាំងទៅលើបច្ចេកវិទ្យា EV ចិនខ្លាំងទៅលើបច្ចេកទេស AI ប៉ុន្តែចិនជួបនៅបញ្ហាពីព្រោះរបស់ខ្លាំងទាំងប្រមាណហ្នឹងកំពុងតែរងវិបត្តិអាចនឹងមានទុនបដិការឬក៏អាចមានការរដ្ឋបិទបន្ថែមទៀតបន្ទាប់ពីតំបន់អឺរ៉ុបរួមជាមួយនឹងសហរដ្ឋអាមេរិកក៏ប្រកាសតែធ្វើឲ្យពលរដ្ឋរបស់ប្រទេសចិនរួមទាំងប្រទេសចិនក្តីហ្នឹងត្រៀមយុទ្ធសាស្ត្រខ្លួនឯងស្រេចហើយគឺតេតើជាមួយនឹងការកាត់បន្ថយចំណាយទាំងអស់រៀបកាត់បន្ថយការចាយរដ្ឋាភិបាលកាត់បន្ថយចំណាយដែលវិនិយោគទៅលើបណ្ដាប្រទេសផ្សេងៗប្រទេសចិនសប្តាហ៍ថ្ងៃជួបរឿងច្រើនទី1វិបត្តិសេដ្ឋកិច្ចដែលមកពីវិស័យចលនាទ្រព្យទី2គឺវិបត្តិបរិស្ថានទំនិញធ្លាក់ថ្លៃដោយសារតែមិនសូវមានអ្នកប្រើ 70% របស់ពិភពលោកគឺពឹងផ្អែកទៅលើចិនប៉ុន្តែនៅពេលដែលចិនជួបបញ្ហានាំចេញពិបាកហើយពលរដ្ឋរបស់ប្រទេសចិនកាត់បន្ថយការចំណូលអញ្ចឹងប្រទេសចិនគឺរងវិបត្តិនៅបរិស្ថានទំនិញវាក៏ហូរហៀរនៅក្នុងប្រទេសចិនខណៈដែលអ្នកទិញអ្នកចាយនៅមានបញ្ហានៅឡើយទេជាពិសេសបំណុលចុងក្រោយគឺតេតទៅជាមួយនឹងបំណុលរដ្ឋាភិបាលនិងបំណុល
របស់ពលរដ្ឋប្រទេសចិនហ្នឹងឯងស្ដាប់មកបែកស្ទឹងហូប្រេកតើវាមានន័យអីទៅសិក្សាអំពីសេដ្ឋកិច្ចរបស់ប្រទេសចិនពិភពលោកទាំងអស់ពឹងពាក់គ្នាជាពិសេសគឺពិភពលោកដែលមានភាពកំសោយប្រទេសកម្ពុជាក៏ពឹងពាក់ទៅលើប្រទេសចិនដែរទោះបីជាមិនប្រយោជន៍ឬក៏ប្រយោជន៍ក្តីឧទាហរណ៍វិស័យកសិកម្មប្រសិនបើពលរដ្ឋរបស់ប្រទេសចិនកាត់បន្ថយការចំណាយណាចឹងវិស័យកសិកម្មដែលកម្ពុជាពឹងផ្អែកទៅលើការនាំចេញតាមរយៈប្រទេសវៀតណាមក្តីតាមរយៈឈ្មួញថៃក្តីឬក៏តាមរយៈខ្លួនឯងក្តីនឹងជួបបញ្ហាយើងអាចនឹងឃើញការធ្លាក់ចុះនៃតម្លៃកសិកម្មស្របពេលដែលអតិផរណាវាកើនឡើងនៅក្នុងប្រទេសយើងហើយមិនមែនតែប្រទេសកម្ពុជាទេអូស្ត្រាលីប្រេស៊ីលអាល្លឺម៉ង់ប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុនដែលពឹងផ្អែកទៅលើការនាំចេញខ្លាំងទៅប្រទេសចិនហ្នឹងក៏អាចនឹងរងផលប៉ះពាល់ដូចគ្នាដែរចឹងហើយបានខ្ញុំជម្រាបជូននៅដើមវីដេអូថារឿងវិបត្តិរបស់ប្រទេសចិនក៏អាចបង្ហាញអំពីនិន្នាការនៃការធ្លាក់ចុះនៃរូបិយប័ណ្ណរបស់ប្រទេសកូរ៉េរួមជាមួយនឹងប្រទេសជប៉ុនផងដែរតែទៅជាមួយនឹងបញ្ហា commodity តែទៅជាមួយនឹងហាងឆេងឬក៏លោហៈកម្រមួយចំនួនក៏យើងអាចឃើញនឹងរងសម្ពាធតម្លៃដែរដូចជាដែកដូចជាស្ពាន់ដូចជាអាលុយមីញ៉ុមប្រេងសាំងក៏អាចនឹងរងតម្លៃដែរពីព្រោះបើសិនជាការផលិតនៅប្រទេសចិនធ្លាក់ចុះរួមជាមួយនឹងប្រាក់ផងដែរអ្វីត្បិតតែប្រាក់ជាយុទ្ធសាស្ត្រជារបស់ដែលកំពុងតែមានការចាប់អារម្មណ៍ខ្លាំងជារបស់ដែលស្ថិតនៅក្នុងបញ្ជីនៃលោហៈកម្ររបស់សហរដ្ឋអាមេរិកឬក៏ប្រទេសចិនក្តីប្រការរាំងស្ទះនៃការផលិតរថយន្តអគ្គិសនីឬក៏ EV ដែលវាកើតចេញអំពីទណ្ឌកម្មសេដ្ឋកិច្ចផ្នែកណាមួយឬក៏តែទៅជាមួយនឹងពន្ធបរិការណាមួយយើងក៏នឹងឃើញរូបភាពវាដូចគ្នាដែរនៅពេលដែលយើងសួរអំពីបញ្ហាមាសតើមានផលប៉ះពាល់ពេលខ្លះអាចមានផលប៉ះពាល់ដែរដោយសារតែវិនិយោគមួយចំនួនចាប់ផ្ដើមមើលទៅលើការទិញបំណុលរបស់សហរដ្ឋអាមេរិកឬក៏ប្រឌិតមើលទៅលើប្រាក់ដុល្លាររបស់សហរដ្ឋអាមេរិកដែលអាចនឹងមានផលល្អបន្ទាប់ពីប្រទេសចិនធ្លាក់ចុះកម្ដៅសេដ្ឋកិច្ចប៉ុន្តែបើច្រាស់មកវិញក៏មានសញ្ញាល្អជាច្រើនសម្រាប់តម្លៃមាសផងដែរទៅលើគោលនយោបាយផ្ដាច់ខ្លួនចេញពីគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកតាមរយៈចិនការស្តុកទុកមាសការធ្វើពាណិជ្ជកម្មជាមួយនឹងដៃគូពាណិជ្ជកម្មបណ្ដាប្រទេសផ្សេងៗទៀតបន្ទាប់ពីបញ្ហាសង្គ្រាមបានបង្ហាញឃើញថាពិភពលោកវាមិនមែនស្ថិតនៅក្នុងសណ្ដាប់ធ្នាប់តែមួយនោះទៀតទេរឿងរបស់ប្រទេសចិនមិនមែនជារឿងរបស់ប្រទេសចិននៅក្នុងពេលបច្ចុប្បន្នស្របពេលដែលសេដ្ឋកិច្ចរបស់ពិភពលោកខ្សោយពីព្រោះចិននិងពិភពលោកកំពុងតែខ្សោយពិភពលោកកំពុងតែខ្សោយនិងអស់ទាញតាក់ទិនជាមួយនឹងសេដ្ឋកិច្ចផ្ទាល់ខ្លួនរបស់យើងជាពិសេសគឺអ្នកស្ដាប់ព័ត៌មានសូមត្រៀមខ្លួនឲ្យបានរួចរាល់សម្រាប់សេដ្ឋកិច្ចនៅក្នុងឆ្នាំ2027និង2028យើងកំពុងឃើញមើលថាពិភពលោកកំពុងតែឆ្ពោះទៅដំណើរមួយទៀតគឺដំណើរទុកលុយមិនឲ្យចេញពីប្រទេសរបស់ខ្លួនចក្រភពអង់គ្លេសដំឡើងអត្រាការប្រាក់សហរដ្ឋអាមេរិកដំឡើងអត្រាការប្រាក់ចិនកាត់បន្ថយការចំណាយរឿងនៅក្នុងឆ្នាំ2022ដែលរងផលប៉ះពាល់នៅក្នុងប្រទេសកម្ពុជានឹងជួបម្ដងទៀតសម្រាប់ពលរដ្ឋរបស់ប្រទេសកម្ពុជាខ្លួនឯង5ខែមុនតម្លៃប្រាក់មានតម្លៃរហូតដល់ទៅ$121នៅក្នុងមួយអោនបើយើងគិតពីទំហំនៃការធ្លាក់របស់វាប្រហែលជាពាក់កណ្ដាលនៃតម្លៃដែលវាព្រាត់ឡើងទៅណាការធ្លាក់របស់វាហ្នឹងក៏មានធនាគារ JP Morgan ដែរគាត់ចេញមកផ្សាយរបាយការណ៍ស្រាវជ្រាវមួយតែទៅជាមួយនឹងការដួលរលំនៃតម្លៃប្រាក់តែទៅជាមួយនឹងការដួលរលំហ្នឹងគេឲ្យរឿងពីរទីមួយគឺការតែងតាំងលោក Kevin Ross ជាប្រធានធនាគារកណ្ដាលសហរដ្ឋអាមេរិកទីពីរគឺការងើបឡើងវិញនៃប្រាក់ដុល្លារហើយបើយើងកលេចមើលទៅលើប្រវត្តិសាស្ត្រនៃតម្លៃប្រាក់ដែលផ្លុតឡើងខ្ពស់ឡើងនៅក្នុងឆ្នាំ1980និងក្នុងឆ្នាំ2011ក៏មានការធ្លាក់និងការដួលរលំដែរនៅក្នុងឆ្នាំ1980ការកើនឡើងរបស់វាកើនឡើងវិញនៅក្នុងឆ្នាំ2011ហើយនៅក្នុងឆ្នាំ2011វាធ្លាក់រហូតដល់ទៅឆ្នាំ2020អញ្ចឹងបើយើងគិតជាមធ្យមភាពប្រាក់នៅដល់ពីធ្លាក់គឺប្រើរយៈពេលប្រហែលជា15ឆ្នាំក្នុងការងើបឡើងមកវិញនៅក្នុងព្រឹត្តិការណ៍នេះក៏មានការធ្លាក់ចុះរបស់តម្លៃប្រាក់ដែរនៅក្នុងឆ្នាំ2020ប៉ុន្តែការធ្លាក់ចុះរបស់តម្លៃប្រាក់បានកើនឡើងមកវិញរហូតដល់បច្ចុប្បន្ននេះឯងវាជាព្រឹត្តិការណ៍មួយគួរឲ្យចាប់អារម្មណ៍តើយើងនឹងយកប្រាក់តម្លៃប្រាក់នៅក្នុងឆ្នាំ2026ទៅធៀបនៅក្នុងឆ្នាំ1980ឬក៏យើងយកតម្លៃប្រាក់នៅក្នុងឆ្នាំ2026ទៅធៀបនៅក្នុងឆ្នាំ2011ដែលវាធ្លាក់ឲ្យរយៈពេល10ឆ្នាំជាងឬក៏យើងយកតម្លៃប្រាក់ទៅធៀបនៅក្នុងឆ្នាំ2020ដែលបន្ទាប់ពីការធ្លាក់2021 2022រហូតដល់2026គឺមានការឡើងវិញតែយើងត្រូវប្រៀបធៀបតម្លៃនឹងតាមរបៀបណាយើងនឹងជជែកគ្នាអំពីរឿងទាំងអស់នេះឥឡូវយើងចូលសាច់រឿងនៃការធ្លាក់ចុះរបស់តម្លៃប្រាក់តើវាមានស្ថានភាពខុសគ្នាបែបណានិងស្ថានភាពដូចគ្នាបែបណាខ្ញុំចង់ជំរាបជូនបងប្អូនថាតម្លៃប្រាក់ដែលយើងឃើញមានការធ្លាក់ចុះនៅក្នុងរង្វង់$64ធ្លាក់ពី121នេះណាមានអ្នកខ្លះចំណេញខ្លាំងបំផុតហើយក៏មានអ្នកខ្លះស្ថិតនៅក្នុងស្ថានភាពយ៉ាប់យ៉ឺនបំផុតដូចគ្នាដែរឥឡូវយើងចាប់ផ្ដើមនិយាយពីថ្ងៃទី29ខែមករាទីផ្សាររបស់ប្រាក់បានកើនឡើងរហូតដល់ទៅ$121.67សេននៅក្នុងមួយអោន$121.67សេននៅក្នុងមួយអោនបងប្អូនយកទៅចែក8.223ដងទៅយើងឃើញតម្លៃជា G របស់វានិងតម្លៃជាតម្លឹងរបស់វាហើយបច្ចុប្បន្នយើងទទួលស្គាល់ថាវាធ្លាក់ជាងពាក់កណ្ដាលប៉ុន្តែឥឡូវយើងនិយាយពីតម្លៃខ្ពស់នៅថ្ងៃទី29នៅថ្ងៃទី29ខែមករាប៉ុន្តែតម្លៃរបស់ប្រាក់ឡើងឲ្យបានយូរទេនៅថ្ងៃទី30ខែមករាក៏ទៅមិនដល់30ម៉ោងទេប្រាក់ធ្លាក់ចូលរហូតដល់ទៅ20%
ខ្ញុំតែងតែជំរាបជូនបងប្អូនថាតម្លៃប្រាក់មានហានិភ័យខ្ពស់ហើយក៏មានការទាញយកផលចំណេញគឺក៏ងាយក្នុងការធ្វើ manipulate ឥឡូវយើងនិយាយអំពីការកើនឡើងរហូតដល់ទៅ$121នៅក្នុងមួយounce ហេតុអីក៏វាកើនឡើងវាគឺជារឿងមួយដែលវាកើតនៅក្នុងខែតុលាគេហៅថាវិបត្តិនៃការខ្វះដុំប្រាក់របស់ទីក្រុងលុននេះប្រាក់គេជួញដូរមានពីរគឺប្រាក់ដុំដែលជួញដូរតាមកិច្ចសន្យាឲ្យដឹកជញ្ជូនទៅក៏ប្រាក់ដុំដែលគេយកទៅប្រើប្រាស់នៅក្នុងរូបភាពផ្សេងៗប្រាក់មួយទៀតគឺប្រាក់ទៅលើកិច្ចសន្យាกระดาษឬក៏យើងអាចនិយាយថា ETF ការជួញដូរទៅលើកិច្ចសន្យាกระดาษថាប៉ុណ្្នឹងទៅយើងមានពីររូបភាពហ្នឹងចឹងទៅនៅក្នុងខែតុលាមានការផ្សាយចេញថាទីក្រុង London ខ្វះដុំប្រាក់សម្រាប់ការទិញដូចនោះមានការផ្សាយចេញអំពីតម្លៃនៃការខ្ចីប្រាក់ដោយការឡើងរហូតដល់ទៅ 39% គេហៅ London Lease Rate ចឹងក៏តម្លៃនៃការខ្ចីប្រាក់ហ្នឹងកើនឡើងអត្រាការប្រាក់គឺក៏មានការកើនឡើងខ្ពស់កប់ពពកដែរក្នុងរយៈពេល2ខែរាប់ពីខែតុលាខែវិច្ឆិកានិងខែធ្នូមនុស្សនាំគ្នាភ័យសន្តានខ្លាចថាអត់ចំណេញដូចនេះមានការសម្រុកទិញប្រាក់យ៉ាងច្រើនដែលរុញតម្លៃប្រាក់ឲ្យឡើងដូចជាអាមេរិកឡើងទៅលើមេឃចឹងទៅគឺ$121នៅក្នុងមួយអោនប៉ុន្តែនៅក្នុងពេលនោះមានរឿងអីកើតឡើងនៅក្នុងពេលនោះគឺមានអ្នកដែលសន្សំប្រាក់តាំងពីដើមដូចដែលយើងធ្លាប់បានដឹងដូចដែលយើងធ្លាប់បានតែជំរាបជូនមកបងថាសន្សំប្រាក់ចំណេញពី60ទៅ70%លក់ចេញទៅប៉ុន្តែបើសិនជាអ្នកដែលគាត់សុំដុំប្រាក់នៅក្នុងស្រុកខ្មែរគឺមិនសូវលើកទឹកចិត្តទេខ្ញុំនិយាយអំពីអ្នកទិញផ្សារប្រាក់នេះអញ្ចឹងនៅពេលដែលវាកើនឡើងរហូតដល់ទៅ$121មានអ្នកសន្សំចាស់មានអ្នកសន្សំប្រចាំមានលុយទុំចាស់ដែលគេធ្វើមនុស្សជឿតែទៅជាមួយនឹងតម្លៃប្រាក់នោះគេចាប់ផ្ដើមលក់ចេញចំណេញយកចំណេញអ្នកដែលសន្សំអ្នកដែលលេងផ្សារហ៊ុននៅលើប្រព័ន្ធ ETF ជាពិសេសគឺលុយធំនៅ ETF តែបន្តជាងការលក់ចេញនឹងធ្វើឲ្យតម្លៃប្រាក់នឹងមានការធ្លាក់ចុះរហូតដល់ទៅ20%ភ្លាមនៅក្នុងត្រឹមតែរយៈពេល30ម៉ោងឬក៏មួយថ្ងៃដែលនៅក្នុងប្រវត្តិសាស្ត្រនៃតម្លៃប្រាក់អត់កើតឡើងទេប៉ុន្តែយ៉ាងណារឿងនេះក៏ត្រូវបានលុបបំបាត់នៅក្នុងកំឡុងខែកុម្ភៈនៅក្នុងខែមេសាពីព្រោះមនុស្សតែងតែជឿថាតម្លៃប្រាក់អាចមានការកើនឡើងមកវិញណាស្របពេលហ្នឹងយើងឃើញមានការកើនឡើងមកវិញមែនជាងការជួញដូរតម្លៃប្រាក់គឺស្ថិតនៅក្នុងរង្វង់$98នៅក្នុងមួយអោនទៅ$110នៅក្នុងមួយអោនសម្រាប់អ្នកលេងផ្សារហ៊ុនទាំងអស់គេប៉ាន់ប្រមាណថាតម្លៃប្រាក់នេះវាឡើងធ្លាក់ហើយសូមបើកបញ្ចក់បន្តិចតម្លៃប្រាក់ងាយធ្វើmanipulateនៅពេលដែលព័ត៌មានទទួលបានថាដុំប្រាក់បានខ្វះខាតនៅក្នុងទីផ្សារជួញដូរដ៏ធំរបស់ទីក្រុងលុនទីក្រុងលន់ដុនណាទីក្រុងលន់ដុនគឺជាទីផ្សារជួញដូរឬក៏ជាផ្នែកមួយនៃការកំណត់តម្លៃប្រាក់និងតម្លៃមាសរបស់ពិភពលោកអញ្ចឹងនៅពេលដែលវាមានការកើនឡើងអ្នកដែលគាត់ទិញប្រាក់តាមរយៈការធ្វើ manipulate ឬក៏លុយធំដកលុយចេញហើយមនុស្សនាំគ្នាឈូឆរមានពីររឿងទី1គឺផ្អើលតែដូចជាការធ្លាក់ហើយមួយទៀតគឺសម្រុកទៅទិញប្រាក់ពីព្រោះនៅនៃការរំពឹងថានឹងមានការកើនឡើងចឹងធ្វើឲ្យតម្លៃប្រាក់នៅក្នុងខែកុម្ភៈនិងក្នុងខែមេសានោះមានការកើនឡើងនៅក្នុងតម្លៃ$98ទៅ$110នៅក្នុងលក្ខខណ្ឌនេះលុយធំអត់ទាន់បានចូលមកវិញទេបន្តមកទៀតរៀងនៅក្នុងខែឧសភាដល់ខែមិថុនាយើងឃើញថាតម្លៃប្រាក់បានបន្តធ្លាក់បន្ទាប់ពីពួកលុយធំលក់យកចំណេញដោយសារតែគេមើលឃើញអំពីព័ត៌មាននិងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកស្របជាមួយនឹងបញ្ហាចុងក្រោយដែលយើងឃើញគឺទាក់ទងជាមួយនឹងវិស័យថាមពលអញ្ចឹងតម្លៃប្រាក់ធ្លាក់ពី$90នៅក្នុងមួយអោនទៅ$80នៅក្នុងមួយអោនហើយបន្តដល់$75នៅក្នុងមួយអោនហើយបច្ចុប្បន្ននេះគឺ$64ជាងនៅក្នុងមួយអោនតែប៉ុណ្ណោះយើងសម្រាប់ព្រឹត្តិការណ៍បន្តិចទៅសរុបព្រឹត្តិការណ៍អញ្ចឹងព្រឹត្តិការណ៍នេះគេហៅថាព្រឹត្តិការណ៍នៃការច្របាច់យកផលចំណេញនៅក្នុងទីផ្សាររបស់ហាងឆេងប្រាក់នៅតែកើនឡើងបើយើងធៀបណាយើងប្រៀបធៀបនៅក្នុងឆ្នាំ2025និងក្នុងឆ្នាំ2026ប្រាក់បានកើនឡើងរហូតដល់ទៅ82%នៅក្នុងនោះមានអ្នកនៅក្នុងចន្លោះកណ្ដាលមានថាមិនខាតហើយក៏ចំណេញតិចតួចហើយនៅក្នុងនោះគឺក៏មានអ្នកខាតខ្លាំងខាតបងរហូតដល់46%ហើយក៏មានអ្នកចំណេញរហូតដល់ទៅ46%ផងដែរនេះគឺជាព្រឹត្តិការណ៍ដែលយើងកំពុងតែបានជួបចេះពីមកដែលខ្ញុំនិយាយមុនហ្នឹងក៏បានផ្សាយការវិភាគរបស់គាត់នៅក្នុងសប្តាហ៍មុនដែលគឺលើកឡើងថាកត្តាទី1ដែលតម្លៃប្រាក់ធ្វើឲ្យធ្លាក់ខ្លាំងផុតគឺគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកតាមរយៈការឡើងមកកាន់តំណែងរបស់ Kevin Boss ដែលគេរំពឹងថាការរឹតបន្តឹងនៃគោលនយោបាយហិរញ្ញវត្ថុអាចកើតមានដែលធ្វើឲ្យប្រាក់ដុល្លារខ្លាំងទី2គឺការងើបឡើងមកវិញនៃទំនុកចិត្តប្រាក់ដុល្លារបន្ទាប់ពីបញ្ហាសង្គ្រាមទៅលើវិស័យថាមពលអញ្ចឹងដុល្លារនឹងបង្ហាញខ្លួនបានយ៉ាងល្អអញ្ចឹងតម្លៃប្រាក់អាចតំណងជានឹងមានវិបត្តិឬក៏មិនងាយក្នុងការងើបឡើងមកវិញទេហើយបើយើងប្រៀបធៀបជាមួយប្រវត្តិសាស្ត្ររបស់វាគឺពិបាកមែនប៉ុន្តែរឿងមួយដែលយើងអាចមើលឃើញនៅភាពរំលងណាឥឡូវយើងយករបស់ពីរមកប្រៀបធៀបនៅក្នុងពេលបច្ចុប្បន្នដោយសារតែគោលនយោបាយហិរញ្ញវត្ថុពេលបច្ចុប្បន្ននេះវាទៅជាគោលនយោបាយហិរញ្ញវត្ថុដែលមានសសរស្តម្ភផ្សេងគ្នានឹងការប្រគល់ប្រជែងនឹងការប្រឆាំងជាមួយនឹងប្រាក់ដុល្លារស្របពេលដែលប្រទេសចិនកំពុងតែព្យាយាមគ្រប់គ្រងនៃតួលេខនៃឬក៏គ្រប់គ្រងនៃចំនួនរបស់តម្លៃប្រាក់អញ្ចឹងយើងយករឿងពីរយកមកប្រគល់គ្នាគឺទី1មាសធ្លាក់ចុះ20% តម្លៃប្រាក់ធ្លាក់ចុះ46%យើងអាចនិយាយថា50%ចុះពាក់កណ្ដាលបើយើងនិយាយពីកម្រិតសមមាត្ររបស់វាគឺ5:1មានន័យថា
ប្រាក់ធ្លាក់ចុះ5ដងមានធ្លាក់ចុះតែម្ដងទេយើងយកមកសាមមាត្រតែយើងគិតនេះយកទៅប្រៀបធៀបជាមួយនឹងការព្យាករណ៍ការបង្ហាញពីរបាយការណ៍ស្រាវជ្រាវរបស់ JP Morgan តែគាត់និយាយថាតម្លៃរបស់ប្រាក់វាធ្លាក់ចុះខ្លាំងដោយសារតែកត្តានៃលុយថ្លាតែបើសិនបើយើងមើលមែនទេតម្លៃមានវាគួរតែធ្លាក់ជាងនេះប្រសិនបើគោលនយោបាយហិរញ្ញវត្ថុមានភាពប្រកបច្បាស់លាស់ដូចអ្វីដែលគាត់បង្ហាញអំពីការស្រាវជ្រាវគឺតម្លៃមាសធ្លាក់ចុះខ្លាំងជាងហ្នឹងហើយតម្លៃប្រាក់វាគួរតែបន្តធ្លាក់បន្ថែមទៅលើកន្លែងនេះចំណុចនេះខ្ញុំមិនមែនមានន័យថាការព្យាករណ៍របស់គេខុសតែចំណុចនេះខ្ញុំបង្ហាញត្រឡប់ទៅមកវិញតែទៅជាមួយនឹងកត្តានៃការធ្លាក់ចុះនៃតម្លៃប្រាក់នោះវាមិនមែនផ្អែកទៅលើតែរឿងដុល្លារមួយតែប៉ុណ្ណោះទេតម្លៃនៃការជួញដូររបស់ប្រាក់វាផ្អែកទៅលើកត្តាច្រើនទី1លុយដុល្លារទី2គោលនយោបាយហិរញ្ញវត្ថុឬក៏អត្រាការប្រាក់ទី3គឺតើទៅជាមួយនឹងអតិផរណាដែលគេរំពឹងទុកទី4គឺការកើនឡើងនៃសេដ្ឋកិច្ចរបស់ពិភពលោកទី5តម្រូវការរបស់ឧស្សាហកម្មជុំវិញពិភពលោកទី6តើទៅជាមួយនឹងនយោបាយភូមិសាស្ត្រទី7គឺតើទៅជាមួយនឹងការទិញដូរការលក់ដូររបស់អ្នកវិនិយោគទាំងឡាយខ្ញុំសូមបញ្យល់សង្ខេបបន្តិចប្រាក់ហើយនឹងលុយដុល្លារប្រាក់ហើយនឹងលុយដុល្លារឬក៏មាសតាមពិតលុយដុល្លារពេលខ្លះគេយកទៅធ្វើជាទ្រព្យសម្បត្តិសុវត្ថិភាពដែរពីព្រោះគេចាយទៅហូរអញ្ចឹងប្រសិនបើដុល្លារខ្លាំងតម្លៃប្រាក់ឬក៏តម្រូវការឬក៏ការទុកដាក់នៃប្រាក់វាថយចុះអញ្ចឹងកាលណាប្រាក់ដុល្លារខ្លាំងតម្លៃរបស់ប្រាក់ធ្លាក់ចុះទីអាហ្នឹងរឿងទី1ទី2គឺតើទៅជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកបូករួមជាមួយនឹងអត្រាការប្រាក់យើងត្រូវដឹងថាគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកកាលណាបើសិនជាបានបំណុលរបស់សហរដ្ឋអាមេរិកផ្ដល់នៅទិន្នផលអត្រាការប្រាក់លើពីរង្វង់ 5% ហើយអតិផរណាទាបជាងហ្នឹងអតិផរណា 2% ឬក៏ 3% នេះជាទូទៅយកលុយទៅទិញបានបំណុលហើយពីព្រោះតម្លៃប្រាក់វាមានហានិភ័យច្រើនហើយតម្លៃប្រាក់អាចផ្ដល់ទិន្នផលជាភាគរយនៅក្នុងរង្វង់ត្រឹមតែ 5% 3ទៅ 5% តែប៉ុណ្ណោះអញ្ចឹងអានេះវាតេទៅជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុប៉ុន្តែក្នុងនោះក៏វាផ្អែកទៅលើបញ្ហាអតិផរណាដូចខ្ញុំជម្រាបប្រសិនបើតម្លៃគោលនយោបាយហិរញ្ញវត្ថុផ្ដល់ទិន្នផលអត្រាការប្រាក់ 5% ប៉ុន្តែអតិផរណាពិតប្រាកដ 4.8% ឬក៏លើសហ្នឹងមនុស្សនឹងនាំគ្នាយកលុយទៅទិញ commodity ដែលអាចមានតម្លៃកើនឡើងលើសពីការទិញបានបំណុលឬសញ្ញាបត្របំណុលសហរដ្ឋអាមេរិកទិញមាសទិញប្រាក់ដែលនឹងធ្វើឲ្យតម្លៃប្រាក់ឬក៏តម្លៃមាសហ្នឹងមានការកើនឡើងចំណុចផ្សេងទៀតគឺតេតិនជាមួយនឹងសេដ្ឋកិច្ចរួមជាមួយនឹងតេតិនជាមួយនឹងតម្រូវការឧស្សាហកម្មកន្លែងនេះប្រាក់ហាក់បីដូចជាខុសពីមាសបន្តិចកាលណាបើសេដ្ឋកិច្ចកើនឡើងប្រាក់ក៏មានការកើនឡើងដែរព្រោះតម្រូវការនៅក្នុងការប្រើប្រាស់ក្នុងឧស្សាហកម្មវាកាន់តែកើនឡើងតែបន្តតែអ្វីដែលយើងឃើញនៅក្នុងពេលបច្ចុប្បន្នវាមិនមែនតែជាបញ្ហាសេដ្ឋកិច្ចទេវាគឺជាបញ្ហានៃការប្រកួតប្រជែងនយោបាយភូមិសាស្ត្រដែលតភ្ជាប់គ្នាហើយក៏វាជាការមើលឃើញតេតិនជាមួយនឹងតម្រូវការខ្វះខាតតាមរយៈឧស្សាហកម្មផងដែរដែលធ្វើឲ្យអារម្មណ៍អ្នកវិនិយោគជឿជាក់ថាតម្លៃប្រាក់អាចមានការកើនឡើងមកវិញដូចនេះយើងអាចមើលឃើញពីការសន្និដ្ឋានធម្មវៈសិនតើទៅជាមួយនឹងការព្យាករណ៍របស់ JP Morgan ឬក៏ការបារម្ភអំពីការធ្លាក់ចុះរបស់ប្រាក់ទី1យើងឃើញថាតម្លៃប្រាក់បើធៀបក្នុងឆ្នាំ2025និងឆ្នាំ2026តម្លៃប្រាក់នៅផ្ដល់ផលចំណេញសម្រាប់អ្នកដែលសន្សំនៅក្នុងរយៈពេលវែងទេប៉ុន្តែក៏មានអ្នកខាតបង់រហូតដល់ពាក់កណ្ដាលដែរយើងរាប់តាំងពីខែមករាមករហូតមកដល់ខែត្រឹមនេះខែមិថុនានេះទី2ការធ្លាក់ចុះនៃតម្លៃប្រាក់ដែលត្រូវបានគេយកមកពិពណ៌នាថាវាធ្លាក់តាមរយៈការឡើងមកវិញនៃតម្លៃប្រាក់ដុល្លារនិងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋមិនមែនតន់ជារឿងប្រកបនោះទេពីព្រោះគោលនយោបាយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅតែមានភាពសពិចសពិលទេទំនងជាមានការកាត់បន្ថយអត្រាការប្រាក់ក៏ថាបានប្រសិនបើសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានវិបត្តិឬក៏ទំនងជានឹងការបោះពុំលុយរបស់ដុល្លាររបស់សហរដ្ឋអាមេរិកអាចនឹងកើតមានផងដែរដោយសារតែវិបត្តិបំណុលរបស់សហរដ្ឋអាមេរិកកំពុងតែប៉ោងឡើងអញ្ចឹងអ្វីដែលយើងកំពុងតែឃើញគឺជារឿងមិនទាន់ប្រកបវិជ្ជារឿងដែលយើងអាចមើលឃើញច្រើនថាតម្លៃប្រាក់អាចមានលទ្ធភាពក្នុងការកើនឡើងមកវិញឥឡូវចូលដល់ការសន្និដ្ឋានទី2តើទៅជាមួយថាតើប្រាក់នឹងប្រើរយៈពេលរហូតដល់15ឆ្នាំក្នុងការកើនឡើងមកវិញដែរទេនៅក្នុងឆ្នាំ2011ភាពខុសគ្នានៃការកើនឡើងនៃតម្លៃប្រាក់នៅក្នុងឆ្នាំ1980តម្លៃប្រាក់កើនឡើងដោយសារតែវិបត្តិអតិផរណាមួយគត់ហើយនៅក្នុងឆ្នាំ2011តម្លៃប្រាក់វាកើនឡើងដោយសារតែវិបត្តិបំណុលរបស់សហរដ្ឋអាមេរិកឬការបោះពុម្ពលុយរបស់សហរដ្ឋអាមេរិកប៉ុន្តែនៅក្នុងឆ្នាំ2026មានភាពខុសគ្នារឿងទាំងអស់នេះកំពុងតែកើនឡើងតែអ្វីដែលយើងកំពុងតែឃើញនោះគឺការប្រកួតប្រជែងវិស័យបច្ចេកទេសឬក៏ AI ដែលយើងអាចមើលឃើញថាតម្លៃប្រាក់ដែលវាធ្លាក់ចុះនៅក្នុងប្រវត្តិសាស្ត្ររបស់វានោះគឺវាមានភាពខុសគ្នាដាច់ឆ្ងាយនៅក្នុងឆ្នាំ2026ធៀបនឹងក្នុងឆ្នាំ2011និងក្នុងឆ្នាំ1980នេះគឺជាអ្វីដែលខ្ញុំអាចជំរាបជូនបងប្អូនសម្រាប់អ្នកដែលគាត់កំពុងអំពីតម្លៃប្រាក់សូមអរគុណសូម